សួស្តីអ្នកទាំងអស់គ្នាឥឡូវមកដល់ទៀតហើយថ្ងៃនេះខ្ញុំមកធ្វើវីដេអូប្រភេទអ្នកដែលតប chat ប្រភេទអ្នកដែលតប chat ហ្នឹងខ្ញុំយកលើកមកតែ3ប្រភេទទេអ្នកគ្នាដោយសារតែខ្ញុំមកដល់ការយកប៉ុណ្ណឹងប្រភេទមកសម្លាយអញ្ចឹងបងប្អូនគ្នាចង់ដឹងថា3ប្រភេទហ្នឹងមានន័យខ្លះចូលស្ដាប់ខ្ញុំសម្លាយទាំងអស់គ្នាប្រភេទទី1ហ្នឹងខ្ញុំនិយាយពីអ្នកដែលតប chat យើងកម្រតបខ្លះមែនតើគឺយើងតបយើងនិយាយថាតបយូរនឹង chat ទៅឡើងចំមកគេតបយើងឡើងចុងមួយឆ្នាំជាងអីចឹងណារហូតដល់យើងចាស់អីយ៉ាងជាដើមអញ្ចឹងអ្នកគ្នាមើលតាមវីដេអូហ្នឹងគឺអ្នកគ្នាគួរដឹងហើយប្រភេទទី1នេះគឺខ្ញុំជួបតតែម្ដងមិនថាគេគឺមិនថាខ្ញុំទេគឺតប chat គឺក្រតបគេមែនតើនិយាយទៅយើង chat ទៅគេមួយនាទីគឺស្អែកឡើងគឺគេតបយើងហ្មងយើង chat ថ្ងៃហ្នឹងគេតបយើងស្អែកឧទាហរណ៍អ្នកគ្នាគឺប្រភេទហ្នឹងគឺខ្ញុំជួបតតែម្ដងគ្រួអ្នកដែលតប chat មែនតើដូចជាខ្ញុំ chat ជាមួយនឹងមិត្តភក្តិរបស់ខ្ញុំមកថាតែគេ chat ខ្ញុំមកគឺកម្រតបខ្លាំងមែនតើនិយាយថាខ្ញុំ chat ទៅគេគឺកម្រតបព្រោះថាពួកគេទៅដើរលេងជាមួយគ្នាអញ្ចឹងណាក៏ chat ជាមួយពួកម៉ារបស់ខ្ញុំតែគឺក្រតបខ្លាំងមែនតើគឺពេលហ្នឹងខ្ញុំនឹងធុញត្រង់នឹងដែរណាគ្នាហើយដល់ទេត chat មកខ្ញុំហ្នឹងគឺខ្ញុំតែលូបាត់ហើយណាគ្នាអើយណាពេលខ្លះដូចខ្ញុំនេះចាំនិយាយយើងតបទៅគេចាំ chat chat គេមក chat តបយើងវិញណាចាំតតដេកឌូអមការមិនតបយើងទេគឺកម្រតបខ្លាំងមែនតើណាប្រភេទទី1នោះគឺគ្រឹះខ្លាំងតែអ្នកគ្នាចង់តែ chat ជាមួយផងអ្នកគ្នាអើយពេលខ្លះយើងសុខចិត្តចាំ chat មកផែមួយយើងហើយតែជា my friend របស់យើងជាប់ជាប់ឆ្នាំអ្នកគ្នាចាំ chat ជាដើមអ្នកគ្នាប្រភេទទី1នោះមិនថាអ្នកគ្នាគឺមានអត់ទេសម្រាប់យើងគឺជួបតតែម្ដងចាំបើហៅដែលយើងសក់យើងឡើងជាស្កើអ្នកគ្នាចាំនឹងសក់សមែនតើហ្មងអានេះគ្រាន់តែជាវីដេអូមួយដែលខ្ញុំធ្វើទេហើយមិនមែនជាការពិតឡើយណោះគ្នាមិនមានដែរណាចាំ chat ឡើងសក់ស្កើយ៉ាងនេះគ្រាន់តែជាវីដេអូបែបកំប្លែងកំប្លែងយ៉ាងណោះគ្នាតែពេលខ្លះចាំណោះគ្នាចង់អូហាបិទឆាអឺថា chat ទៅគឺកំដរតបយើងខាងមែនទេយូរទៅអើយចាំមកដល់ចាស់សក់ស្កើមួយឆ្នាំទីក៏មិនតបមកវិញដែរតតែតបហ្នឹងពាក្យមួយម៉ាត់អីខ្លីៗហ្នឹងយើងឃើញថាយើងជ្រុះថ្លើមមកដល់គ្នានេះដូចជាវីដេអូនេះជាដើមថងតបមកសម្រាប់ចិត្តចង់ងាប់ឯនេះចង់ហត់ទៅលើខាងសួមតិចអេងតិចអ្នកគ្នាចាបើទូរស័ព្ទមកអ្នកគ្នាមិននិយាយពាក្យមួយម៉ាត់កូនអ្នកគ្នាអាតនេះតងឃើញណាពេលដែលមើលអ្នកគ្នាមើលតាមនឹងបានដឹងទេអ្នកគ្នានឹងឆាដល់មកខ្សែគេតបមកយើងមកវិញមួយម៉ាត់កូនអ្នកគ្នាណាគេមិនខំណាគេខ្លាំងខ្ញុំនេះតបគេឡើងមកខ្សែខ្ញុំឆាតទៅគេមកខ្សែគេតបយើងទៅមួយម៉ាត់ទេអើយមកផាក់យ៉ាងយ៉ាងអីមិនរាប់ហួចជាហ្នឹងហើយណគ្នាប្រភេទទី1គឺបានចប់ឥឡូវយើងចូលប្រភេទទី2ប្រភេទទី2នេះសម្រាប់អ្នកដែល chat ទៅគេគឺយទៅប្រភេទហ្នឹងគឺមានចំណេះតែដល់ខាងយើង chat ទៅមកភ័ក្រយើងជាដើមយើង chat តតែយើង chat និយាយជាសំឡេងក៏មាន chat ទៅជាសរសេរអក្សរក៏មានអ្នកខ្លះគេ chat ជាសំឡេងគេជាសរសេរអក្សរហើយតែម្នាក់ខ្លះវិញគឺ chat ជាអក្សរជាអក្សរគេជឿនិយាយចឹងនិយាយពីអក្សរវិញដូចខំអភ័ក្រយើងធ្វើអីខអីមួយចឹងជាដើមចឹងប្រភេទទី2ហ្នឹងក៏ញជួបដែរនិយាយពេលខ្លះខ្ញុំយើងខំប្រភេទទី1ជាងដោយសារដល់ប្រភេទទី1គឺកម្រតបខាងតែតែប្រភេទទី2វាអក្សរចឹងណាគ្នាចឹងប្រភេទទី1ប្រភេទទី2គឺបានចប់ហើយបើអ្នកគ្នាចាំដែរប្រភេទទី3គឺយ៉ាងម៉េចតោះចូលទៅមើលខ្ញុំសម្ដែងទាំងអស់គ្នានិយាយមកទុកណាទាំងអស់គ្នាប្រភេទទី3នេះគឺខ្ញុំមើលមកថាមែនតើគឺខ្ញុំមិនចង់សម្ដែងទេក៏ប៉ុន្តែប្រភេទទី3នេះគឺខ្ញុំក៏ជួបតបពុកដែរហើយសម្រាប់ខ្ញុំក៏បានអឺនិយាយថាគឺបែបនឹងដែរអ្នកគ្នាប្រភេទទី3នេះបែបលក្ខណៈថាយើង chat ទៅឧទាហរណ៍មកប្រាប់បើយើង chat មកយើងប៉ុន្តែយើងឃើញដែរតែមិនយើងមិនចង់តបទេតែយើងចង់តបដែរប៉ុន្តែយើងមិនចង់ចង់តបពីនៅវាលក្ខណៈថាយើងរវល់តែមើលរឿងអីជាដើមអញ្ចឹងយើងចង់តបទៅមួយប្រាប់របស់យើងទេតែសម្រាប់ខ្ញុំមួយថតសម្រាប់ខ្ញុំវិញម្ដងខ្ញុំឡាហាខ្ញុំ chat ទៅប្រាប់របស់ជាមួយពូដើរលេងអញ្ចឹងទៅមកប្រាប់របស់យើងឃើញ chat របស់យើងដែរតែគេមិនចង់តបទេគេចង់តបដែរតែគេមិនចង់តបវិញនៅគេមិនតិចទេមិនគេតបដោយសារតែគេរវល់មើលរឿងអីចឹងជាដើមណាគ្នាដូចជាមើលរឿងកំប្លែងអីចឹងជាដើមណាគ្នាចាំប្រភេទនោះវិញជួបតតែម្ដងអញ្ចឹងប្រភេទណាដែលតប chat ណាក៏បានចប់ដំណឹងដែរណាគ្នាអញ្ចឹងសម្រាប់អ្នកគ្នាវិញតើប្រភេទមួយណាដែរជាខ្ញុំប្រាប់ខ្ញុំផងណា